សូសរកុំមកកានកម្ពុជាផ្សាយអន្តរជាតិកាន់តាត់គុនក៏មែនតែនហើយមេដឹកនាំតាលីបង់បានអនុវត្តជួកោសកម្មជនពលចាប់ចម្រុត4នាក់ជាសាធារណៈនៅកណ្ដាលទីក្រុងហេតុការណ៍នេះបានកើតឡើងនៅក្នុងខេតហេរ៉ាតប្រទេសអាហ្គានីស្ថានជាមួយការបាញ់ប្រហារលន់កោរំពងរវាងក្រុមការពារតាលីបង់និងជនចាប់ចម្រុត4នាក់លោកសូហាចាលាលីអធិការនគរបាលស្រុកហេរ៉ាតតែងតាំងដោយតាលីបង់ផ្ទាល់បានឲ្យដឹងថា ពួកគេបានចាប់ឪពុកនិងកូន្មៃប្រុសម្នាក់ប៉ុន្តែក្នុងការបាញ់ប្រតាយប្រតប់ជនតាំង៤ក៏ត្រូវបានបាញ់ឲ្យស្លាប់តែម្ដងរួចរំដោះបានជនរងគ្រោះរីអាសាក់សັບពួកគេត្រូវបានផ្ជួលលឺបង្គោលកណ្ដាលទីក្រុងកូអ៊អញើញើតជាមួយគ្នានេះដែរអភិបាលខេតហេរ៉ាតលោកមូហަជ្ឈើបានបញ្ជាក់ថាដើម្បីជំរឿនដល់អ្នកចាប់ចម្រិតផ្សេងទៀតកុំឲ្យប្រព្រឹត្តខុសយើងសម្រាប់ជួកពួកគេនៅទីលានទីក្រុងហើយបញ្ជាក់យ៉ាងច្បាស់ដល់មនុស្សគ្រប់គ្នាថាអ្នកលួចឬអ្នកចាប់ចម្រិតធ្វើសកម្មភាពណាមួយប្រឆាំងនឹងប្រជាជនរបស់យើង ពួកគេនឹងត្រូវទទួលទោសបែបនេះមេដឹកនាំប្រទេសទួរគីនៅតែមានឆន្ទៈចង់តេញនៅប្រព័ន្ធគ្រឿងសម្ពាធវត្តពីភាគីរុស្ស៊ីខណៈដែលសារដ្ឋអាមេរិកកំពុងដាក់ចែងទនកម្មបន្ទាមក៏ដោយអ្នកងាររយទៅនៅថ្ងៃចន្ទនេះបានដកស្រង់សម្ដីរបស់ប្រធានធិបតីប្រទេសទួរគីលោក Erdogan ថ្លែងក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ CBS News ដែលលើកឡើងពីគោបំណងចង់តេញនៅប្រព័ន្ធការពារមីស៊ីល S400 ពីប្រទេសរុស្ស៊ីជាលើកទី២ លោកបាននិយាយថាគ្មាននរណាម្នាក់អាចជ្រៀតជ្រែកកិច្ចការរបស់យើងបានទេយើងចង់ទិញអ្នកណាទទួលបានពីប្រទេសណាក៏ជាការសម្ដែងរបស់ពជាជាតិយើងដោយសារតែมันបានផ្ចិតនិងប្រព័ន្ធការពាររបស់ក្រុមប្រទេស NATO ពិសេសសាររដ្ឋអាមេរិកនោះហើយទើបយើងចង់ទិញរុស្ស៊ីចំណែកឯភិកសាររដ្ឋអាមេរិកវិញក្រោយបានដឹកដូចនេះស្រាប់តែបាននិយាយថាប្រសិនបើហ៊ានទិញប្រព័ន្ធការពារពីរុស្ស៊ីនោះទូគីនិងប្រឈមនឹងតុនកម្មថ្មីបូកពីលឺតុនកម្មចាស់ សារ៉ាត់អាមេរិកនៅតែលើកទឹកចិត្តឲ្យស្វែងរកវិធីដើម្បីពង្រឹងភាពជាដៃគូទោះបីជាយើងមិនយល់ស្របគ្នាក៏ដោយចេថ្មីម្ដងទៀតគណៈគ្រប់គ្រងរបស់របបតាលីបង់បានសម្រេចចិត្តក្នុងការហាមឃាត់ថ្មីយ៉ាងតឹងរ៉ឹងបំផុតលើបារោសដោយមិនអាចកោឬកាត់ពុកចង្ការបានព្រោះប្រឆាចពីច្បាប់សាសនា BBC បានឲ្យដឹងពីសេចក្តីប្រកាសហាមឃាត់ជាសាធារណៈក្នុងប្រទេសអាហ្វហ្គានីស្ថានក្រោមការគ្រប់គ្រងរបស់ពួកតាលីបង់ស្ដីពីការល្មើសលើច្បាប់អ៊ីស្លាមហៅថាシャルឡอส ដោយនឹងត្រូវផ្ដន់ទិដ្ឋុះយ៉ាងធ្ងន់ធ្ងរមិនអាចលើកលែងបានក្នុងនោះមន្ត្រីប៉ូលិសសាសនាសំខាន់ម្នាក់បានលើកឡើងពីការថារិទ្ធសាពុកចង្ការឲ្យដកវិញគឺជាមេគៀដល់ល្អប៉ុន្តែប្រសិនបាហ៊ានកោឬកាត់សម្អាតចោលវិញច្បាស់ជារំលោភលើច្បាប់យ៉ាងខ្លាំងដែលសកសម្សំណឹងទទួលទោសជាក់ស្ដែងគេເຄີຍមានការបិទប្រកាសដំងនៅតាមថាងកាត់សក់នានាក្នុងខ័តហេលម៉ានភូមិខាងត្បូងប្រទេសអាហ្គានីស្ថានក្នុងអំឡុងប៉ុន្មានថ្ងៃនេះបាទទៅបីជាមានការរីកលូតលាស់នឹងមិនពេញចិត្តពីសំណាក់ប្រជាជនមួយភាគធំក៏ដោយ ពិសេសចំពោះបរិបូរណ៍ដែលនិយមរស់នៅជាមួយការសំអាតខ្លួនប្រាណឲ្យតន់សម័យក៏ដោយក៏ពួកគេមិនហ៊ានតវ៉ាអ្វីជាមួយពួកតាលីបង់ជាដាច់ខាតជាងកាត់សក់ម្ញ៉េះសុំមិនបញ្ចេញឈ្មោះបាននិយាយថាពួកគេចង់ឲ្យយើងធ្វើខ្លួនដូចទៅនឹងសកម្មប្រយុទ្ធតាមដងផ្លូវនិងគ្នីគ្នារបស់គេហើយពួកយើងពិតជាពិបាកណាស់ប្រសិនបើត្រូវរស់នៅបែបនេះទាំងមុខរបរដែលបើករាប់ឆ្នាំទៅហើយនោះសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ